ចំណងជើងសំណើចខ្មោចលងនៅផ្ទះជួលមាត់បឹងរឿងពិតសួស្តីប្រិយមិត្តដែលនិយមតាមដានរឿងរ៉ាវព្រឺព្រួយទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់យើងនៅយប់នេះខ្ញុំមានរឿងរ៉ាវពិតដ៏រន្ធត់មួយដែលបានកើតឡើងចំពោះយុវជនម្នាក់ឈ្មោះវិបុលកាលពីឆ្នាំ2018វាជារឿងរ៉ាវដែលធ្វើឲ្យគាត់ចងចាំមិនភ្លេចនិងស្ទើរតែបាត់បង់ជីវិតនៅក្នុងផ្ទះជួលដ៏អាថរកំបាំងមួយតើសាច់រឿងវាយ៉ាងណានោះសូមតាមដានសាច់រឿងទាំងស្រុងដូចតទៅសាច់រឿងវិបុលគឺជាបុគ្គលិកក្រុមហ៊ុនម្នាក់ដែលទើបតែផ្លាស់ប្ដូរមកធ្វើការនៅតំបន់ជាក្រុងដោយសារតែចង់សន្សំលុយគាត់ក៏បានសម្រេចចិត្តជួលផ្ទះឈើចាស់មួយខ្នងនៅក្បែរមាត់បឹងដែលសម្បូរទៅដោយដានឈើធំៗត្រជ្រឹងត្រជ្រៃផ្ទះនោះមានតម្លៃថោកខុសពីធម្មតាប៉ុន្តែវិបុលមិនបានចាប់អារម្មណ៍ទេព្រោះគាត់គិតតែពីភាពងាយស្រួលក្នុងការធ្វើដំណើរទៅធ្វើការយប់ដំបូងដែលគាត់ចូលទៅនៅគ្រប់យ៉ាងហាក់ដូចជាធម្មតាប៉ុន្តែបរិយាកាសនៅក្នុងផ្ទះនោះគឺត្រជាក់ស្រែបខុសពីធាតុអាកាសខាងក្រៅលុះដល់យប់ទី3ហេតុការណ៍ចម្លែកក៏ចាប់ផ្ដើមជួបប្រទះនៅពាក់កណ្ដាលអាធ្រាត្រម៉ោងប្រហែលជាមួយរំលងអាធ្រាត្រវិបុលកំពុងតែដេកលក់យ៉ាងស្កប់ស្កល់ស្រាប់តែគាត់ត្រូវភ្ញាក់ឡើងដោយសារសំឡេងគ្រឺតដូចជាមាននរណាម្នាក់កំពុងអូសរបស់ធ្ងន់នៅលើក្តារបន្ទះខាងលើពីដានគាត់ខំប្រឹងផ្ទៀងត្រចៀកស្ដាប់ស្រាប់តែសំឡេងនោះបដូរមកលឺនៅក្រោមគ្រែរបស់គាត់វិញម្ដងវិបុលចាប់ផ្ដើមបែកញើសជោគខ្នងគាត់សម្រេចចិត្តយកទូរស័ព្ទមកបើកភ្លើងបំភ្លឺមើលក្រោមគ្រែប៉ុន្តែអ្វីដែលគាត់ឃើញគឺគ្មានអ្វីទាំងអស់នៅពេលដែលគាត់ងើបមកឡើងវិញស្រាប់តែមានទឹកម្យ៉ាងធ្លាក់មកតក់ពីលើពីដានមកលើភួយរបស់គាត់ទឹកនោះមានពណ៌ខ្មៅស្រអាក់និងធំក្លិនស្អីឆ្អែសដូចជាស៊ុបសត្វធាតុវិបុលក៏សម្លឹងមើលទៅលើពីដានយឺតស្រាប់តែភ្នែករបស់គាត់បានជួបនឹងភ្នែកមួយគូដែលលៀនចេញមកក្រៅសក់វែងអន្លាយធ្លឹបចូលមកក្រោមចំណែកឯផ្ទៃមុខវិញគឺរលួយដាច់សាច់ជាដុំខ្មោចស្រីនោះបិទមាត់ជិតឈឹងប៉ុន្តែបែរជាមានសំឡេងសើចហ៊ីបន្លឺឡើងកាន់តែខ្លាំងទៅពេញបន្ទប់វិបុលភ័យពេកចង់ស្រែកតែស្រែកមិនចេញខ្លួនប្រានរឹងកំព្រឹសដូចគេជួនខ្មោចនោះចាប់ផ្ដើមលូនចុះពីពីដានយឺតមកជិតមុខរបស់គាត់រួចខ្សឹបដាក់ត្រចៀកគាត់ថាបងជួយរកជើងអូនផងគេកាត់ជើងអូនបោះចោលក្នុងបឹងភ្លាមនោះវិបុលក៏ប្រមូលកម្លាំងចុងក្រោយលោតចេញពីគ្រែរត់ចេញពីផ្ទះនោះទាំងមិនបានពាក់ស្បែកជើងនិងមិនហ៊ានងាកក្រោយមើលឡើយគាត់រត់រហូតដល់ផ្ទះអ្នកភូមិដែលនៅឆ្ងាយបន្តិចហើយក៏សន្លប់បាត់ស្មារតីនៅទីនោះទៅព្រឹកឡើងអ្នកភូមិក៏បានប្រាប់ការពិតដ៏គួរឲ្យខ្លាចថាកាលពី2ឆ្នាំមុនមានស្ត្រីម្នាក់ត្រូវបានគេសម្លាប់ប្លន់រួចកាត់សាកសពជាកង់បោះចោលក្នុងបឹងក្រោយផ្ទះនោះមែនហើយរហូតមកដល់ពេលនេះជើងខាងឆ្វេងរបស់នាងគឺរកមិនទាន់ឃើញឡើយម្ចាស់ផ្ទះជួលតែងតែលាក់រឿងនេះដើម្បីកុំឲ្យអ្នកជួលដឹងចាប់តាំងពីពេលនោះមកវិបុលលែងហ៊ានត្រឡប់ទៅផ្ទះនោះវិញសូម្បីតែម្នាក់ឯងដើម្បីយកខោអាវរបស់គាត់ចាស់ប្រិយមិត្តទាំងអស់គ្នានេះគឺជាសាច់រឿងពិតដែលបានកើតឡើងចុះប្រិយមិត្តវិញបើសិនជាជួបហេតុការណ៍បែបនេះតើបងប្អូននឹងធ្វើដូចម្តេចកុំភ្លេចបញ្ចេញមកទីនៅខាងក្រោមហើយជួយចុច Subscribe ដើម្បីទទួលបានរឿងរ៉ាវថ្មីទៀតសម្រាប់យប់នេះសូមអរគុណនិងសូមឲ្យដេកលក់សុបិនល្អ